ថ្ងៃនេះឆាខ្ញីសាច់មាន់ញ៉ាំទៀតហើយបងប្អូនបងប្អូនដែលតាមដានវីដេអូរបស់ខ្ញុំតែងតែឃើញខ្ញុំអាសាឆាខ្ញីសាច់មាន់មែនតែនហ្មងមូលហេតុដែលអាសាឆាខ្ញីសាច់មាន់ឆាខ្ញីសាច់ជ្រូកអីហ្នឹងណាដោយសារកូនកូនខ្ញុំគាត់ចូលចិត្តតែម្ហូបហ្នឹងណាក្មេងៗបងប្អូននឹងស្រាប់ហើយតែម្ហូបណាសាច់សាច់អត់សូវមានបន្លែហ្នឹងគឺចំណូលចិត្តរបស់គាត់ហើយអ្វីដែលកាន់តែពិសេសសាច់មាន់របស់ខ្ញុំនេះខ្ញុំអត់ឆាទាំងឆ្អឹងទេណាបងប្អូនខ្ញុំដកឆ្អឹងចេញសិនណាយើងឆាសាច់មាន់យើងឲ្យឆ្អិនប្រហែលជា50%សិនទៅបងប្អូនចាំយើងដាក់អំបិលស្ករប៊ីចេងម្សៅស៊ុបចូលណាដាក់ខ្ញីចូលរួចហើយយើងឆាវាមកត្រឡប់ពីរត្រឡប់ទៀតទៅចាំយើងដាក់ខ្ញីរបស់យើងចូលទៅសម្រាប់ខ្ញីរាល់ពេលដែលខ្ញុំឆាគឺខ្ញុំហាន់ខ្លួនឯងទាំងអស់បងប្អូនខ្ញុំអត់ទិញគេស្រាប់ស្រាប់មកទេអ្វីដែលយើងអាចជៀសវាងបានយើងជៀសវាងខ្លះទៅបងប្អូនកុំឲ្យវាគីមីច្រើនពេកណាយើងឆាខ្ញីមកត្រឡប់ពីរត្រឡប់ទៅខ្ញីយើងរៀងចេញទឹកហើយចាំយើងបន្ថែមវាជាមួយប្រេងខ្យងទៅចុងក្រោយគេឆាខ្ញីបើសម្រាប់ខ្ញុំហ្មងអត់សូវចូលចិត្តខ្ញីឆ្អិនខ្លាំងទេបងប្អូននេះចង់ជាប់ជាប់អណ្ដាតទៀតទេនេះ បងប្អូនខ្លះទៀតក៏យកខ្ញីហ្នឹងទៅឆាជាមួយខ្ទឹមសសិនដើម្បីឲ្យខ្ញីហ្នឹងវាឡើងក្រៀមសិនជៀសវាងវាហឹលពេកអីចឹងពេលឆាឆ្អិនប៉ុន្តែបើខ្ញុំខ្ញីតហឹលបានឆ្ងាញ់ហ្មងបងប្អូនវីដេអូឆាខ្ញីសាច់មាន់បានចប់ហើយបងប្អូនបងប្អូនដែលពេញចិត្តវីដេអូនេះកុំភ្លេច share វីដេអូនេះទាំងអស់គ្នាណាអរគុណ។